ឪពុកចិត្តរិឆានរំលោភកូនស្រីបង្កើតរហូតមានផ្ទៃពោះ8ខែបែកការខ្លាយជាអ្នកទោសខេត្តតាកែវឪពុកចិត្តរិឆានម្នាក់ចាប់រំលោភកូនស្រីបង្កើតរបស់ខ្លួនតាំងពីដើមឆ្នាំ2014រហូតមានផ្ទៃពោះ8ខែទៅបែកធ្លាយដឹងដល់ម្ដាយប្តឹងប៉ូលីសឲ្យចាប់ខ្លួនកាលពីវេលាម៉ោង10ព្រឹកថ្ងៃទី14តុលាឆ្នាំ2014ឈ្មោះទឹក បុនថនអាយុ38ឆ្នាំប្រពន្ធឈ្មោះសំសកុនអាយុ40ឆ្នាំមានកូនចំនួន3នាក់មានទីលំនៅភូមិដីកោះហោមឃុំសំរោងស្រុកសំរោងនៅចំពោះមុខសមត្ថកិច្ចជូនសរសៃរូបនេះមិនព្រមសារភាពថាខ្លួនប្រព្រឹត្តទេតែទោះជាយ៉ាងណាជននេះនឹងត្រូវសមត្ថកិច្ចបញ្ជូនទៅសាលាដំបងខេត្តនៅថ្ងៃទី15តុលាឆ្នាំ2014ហើយកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ